បាទគោរពជំរាបសួរពុកម៉ែពូមីងបងបងបាទមកទៀតហើយមកទៀតហើយបងប្អូនណាបាទតានេះមកជាមួយនឹង Toyota Corolla បងប្អូនបាទឆ្នាំ96បងប្អូនណាបាទឆ្នាំ96ប្រភេទឡានស្អាតអត់មានប្រភេទឡានបុកឡានប៉ះទេបងប្អូនណាបាទវ័យទ្រូងចំណាស់បន្តិចអាយុច្រើនប៉ុន្តែគុណភាពល្អណាស់បងប្អូនពុកម៉ែណាបាទគុណភាពល្អមែនតើហើយក៏មានការតុបតែងរៀបចំភ្លឹងស្អាតថ្មីចៃឲ្យបងប្អូនពុកម៉ែណាបាទរៀបអស់ហើយបងប្អូនបងប្អូនណាបាទបាទបងប្អូនពុកម៉ែពូមីងបងបងថាស្រឡាញ់ពេញចិត្តរុះរាន់ឡើងបងប្អូនណាបាទតន់ថ្មីថ្មីនិងតន់ក្តៅក្តៅបងប្អូនហើយបងប្អូនបាទកុំភ្លេចបងប្អូនណាបាទជួយ share ដើម្បីផ្ដល់ព័ត៌មានបានឃើញឡានថ្មីថ្មីមុនគេបងអស់បងប្អូនមួយណាបាទបាទឡាននេះនិយាយទៅបងប្អូនបានឃើញបងប្អូនណាបាទពណ៌សបងប្អូនណាបាទផ្លាកលេខខេត្តកណ្ដាល 2B 0 6 9 0 6 29បងប្អូនណាបាទ Toyota Corolla ឆ្នាំ96បាទផ្លាកលេខជក់អកូតទេបងប្អូននេះបាទអែមណាស់បងប្អូនម៉ែណាបាទស្អាតហើយជាមួយនឹងការលេងយ៉ាន់បងប្អូននេះបាទយ៉ាន់កប់ហ្វេរីបងប្អូនណាបាទយ៉ាន់កប់ហ្វេរីជាមួយនឹងទឹកថ្នាំស្មើរលោងព្រិលបងប្អូនម៉ែណាបាទស្មើចេះបងប្អូនអត់មានស្លេកស្លក់ទេបងប្អូនណាបាទទឹកថ្នាំស្មើសាច់ដែកសាច់អីស្អាតអត់មានច្រេះអត់មានពុកមានអីទេអូនបាទនៅស្អាតនៅជ្រើងបងប្អូនម៉ែណាបាទកូឡាឆ្នាំ96បងប្អូនស្អាតណាស់បងប្អូនម៉ែណាបាទជាមួយនឹងស្តុបចង្គៀងអីខាងក្រោយបងប្អូនណាបាទនៅស្អាតនៅជ្រើងបាទឡានមានការតុបតែងរៀបបាទចង្គៀងស៊ីនបងប្អូនណាអត់តមានបញ្ហាបាក់បែកទេបងប្អូនណាមានការសម្អាតដុសខាតភ្លឹងឲ្យបងប្អូនណាបាទបាទបងប្អូនម៉ែណាបាទស្តុបខាងឆ្វេងក៏ដូចគ្នាបងប្អូនណាបាទនៅស្អាតនៅខ្ចីបងប្អូនម៉ែណាបាទទឹកថ្នាំឲ្យស្មើរលោងបងប្អូនណាបាទទាំងក្នុងទាំងក្រៅជាមួយនឹងបាតអីនៅស្អាតជ្រើងអត់តន់មានប្រភេទឡានបុកប៉ះច្រេះទេបងប្អូនណាបាទនៅស្អាតបងប្អូនណាបាទបាទឥឡូវបងប្អូនមកកន្លែងមើលបាតក្រោមនេះបងប្អូនបាទក្រោមបងប្អូនណាបាទនៅស្អាតអេបងប្អូនណាអត់មានច្រេះមានអីទេបងប្អូនបាទនៅស្អាតភ្លឹងបងប្អូនណាបាទហើយជាមួយនឹងខាងក្នុងបងប្អូននេះខាងក្នុងខាងក្នុងតាប់ឡូតាប់អីរលោងព្រិលអត់តមានបញ្ហាបាក់បែកឆ្កូតព្រះស្រាំបងប្អូនណាបាទនៅស្អាតហើយជាមួយនឹងម៉ាស៊ីនប្រអប់លេខជើងក្រមជើងអីហាប់ពឹសបាទម៉ាស៊ីនចាក់សិនដំណើរការទាំងអស់បាទជាមួយនឹងទ្វារបងប្អូនណាបាទតែមកូតអីនៅទាំងអស់បងប្អូនម៉ែណាអត់តមានបញ្ហាបាត់តាណាទេបងប្អូនបាទខាងក្រោយក៏ដូចគ្នាបងប្អូនណាបាទខាងក្រោយក៏ដូចគ្នាបងប្អូនបាទនៅភ្លឹងនៅស្អាតនៅជ្រើងទាំងអស់បងប្អូនម៉ែណាបាទបាទឥឡូវបងប្អូនមកកន្លែងមើលខាងគូតក្រោយបាទបាទនេះបងប្អូនបាទគូតក្រោយបងប្អូនបាទខាងខាងឆ្វេងបងប្អូនណានេះបងប្អូនអត់មានបុកប៉ះបងប្អូនណាបាទភ្លីកែងត្រេរបស់វានៅទាំងអស់បងប្អូននេះបាទអត់តមានប្រភេទឡានបុកប៉ះទេបងប្អូនណាបាទជាមួយនឹងស៊ុំជ័រស៊ុំអីក៏នៅស្អាតភ្លឹងបាទកាយ៉ៅអីកន្លោះកលៀតរបស់វានៅទាំងអស់បងប្អូនណាបាទអត់មានបុកប៉ះទេបងប្អូនបាទនៅស្អាតហើយជាមួយខាងក្នុងបងប្អូននេះបាទសាច់ដែកខាងក្នុងបាទអីនៅជ្រើងបាទធានាជូនបាទកាវស៊ីនកៅអីនៅទាំងអស់បងប្អូនណាបាទឲ្យជាមួយខាងក្នុងនេះខាងប្លុកខាងក្នុងបាទនេះស្អាតណាស់បងប្អូនអូយបាទបាទអាយុច្រើនមែនប៉ុន្តែសាច់ដែកសាច់អីនៅមើងហ្មងបងប្អូនអត់មានច្រេះមានអីទេបងប្អូនណាបាទនេះខាងឆ្វេងបងប្អូនណាបាទខាងឆ្វេងស្អាតដូចគ្នាទាំងអស់ទាំងមុខទាំងក្រោយបងប្អូនណាបាទបាទឥឡូវបងប្អូនពុកម៉ែកលែកមើលខាងប្លុកសិនបងប្អូនណាបាទបាទនេះបងប្អូនបាទប្លុកសិនប្លុកសិននៅស្អាតហ្នឹងបងប្អូនពុកម៉ែណាបាទនៅស្អាតប្លុកសិនបាទនៅស្អាតនៅជ្រើងនេះបងប្អូនបាទគោលបងគោលក្លៀកបាទជាមួយនឹងត្រេបាទគោលបងគោលក្លៀកកាយនៅស៊ីនបងប្អូនណាបាទនៅអែមទាំងឆ្វេងទាំងស្ដាំស្អាតទាំងអស់បងប្អូនពុកម៉ែណាអត់មានទាស់ទេបងប្អូនពុកម៉ែណាបាទនៅស្អាតជ្រើងហើយជាមួយនឹងម៉ាស៊ីនបងប្អូនណាអត់មានហើយមានហើយបងប្អូនណាបាទម៉ាស៊ីនឆេះមូលតល់បងប្អូនពុកម៉ែណាបាទជាមួយនឹងសាច់ជ័រសាច់អីក៏នៅស្អាតភ្លឺបងប្អូនណាបាទជាមួយនឹងផ្ទាំងខាងមុខបងប្អូនណាបាទមានការដុសខាត់សម្អាតជ្រើងអស់ហើយបងប្អូននេះបាទ ហើយតម្លៃរបស់វាហ្នឹងខ្ញុំថតវីដេអូបញ្ចប់ខ្ញុំដាក់តម្លៃតាមក្រោយបើខ្ញុំនិយាយលើលុបខុសឆ្គងការណាមួយសូមបងប្អូនពុកម៉ែពូមីងបើខន្តីភ័យទោសរូបខ្ញុំផងសូមអរគុណនិងសូមជម្រាបលា។